រដ្ឋកោតឹកស្វ័យក្រុងភ្នំពេញបានស្នើសុំអតិថិជនឧស្សាហកម្មនិងសពកម្មទាំងអស់ជួយសន្សំសម្ជ័យទឹកដើម្បីចែកក្រុមលេខទឹកស្អាតដល់ប្រជាពលរដ្ឋក្នុងជីរិទ្ធនីភ្នំពេញដែលកំពុងខ្វះខាតទឹកប្រើប្រាស់ដោយត្រូវអនុវត្តតាមកូកាប្រាំចំណុចរបស់រាជរដ្ឋាភិបាល នេះបយងតាមសេចក្តីជូនដំណឹងរបស់រដ្ឋកោទឹកកាលពីថ្ងៃទី31ខែមិនិនាឆ្នាំ2023នេះសេចក្តីជូនដំណឹងនោះដែរបានឲ្យដឹងថាដើម្បីដោះស្រាយបញ្ហាកង្វះទឹកស្អាតនេះមុនពេលដែលរោងចក្រផលិតទឹកស្អាតថ្មីដាក់ឲ្យដំណើរការនៅដើមខែឧសភាខាងមុខរដ្ឋកោទឹកស្វ័យយ័តក្រុងភ្នំពេញសមការណារាតិតិជនឧស្សាហកម្មនិងសហកម្មទាំងអស់ចូលរួមសនសំសំចិត្តទឹកក្នុងន័យចែកក្រុមលេខទឹកស្អាតដល់ប្រជាពលរដ្ឋដែលរស់នៅខណ្ឌសង្កាត់ រដ្ឋាភិបាលបានកំពុងខ្វះខាតទឹកប្រើប្រាស់ឲ្យសោមស្របតាមគោលនយោបាយទឹកស្អាតសម្រាប់អ្នកនានារបស់រដ្ឋាភិបាលដែលត្រូវអនុវត្តកលការ5ចំណុចរួមមានទី1ជួយសន្សំសំចៃទឹកដោយការកាត់បន្ថយការប្រើប្រាស់ទឹកប្រចាំថ្ងៃទី2ផ្អាកការប្រើប្រាស់ទឹកដោយផ្ទាល់ពីបណ្ដាញទឹករត់នឹងជំនួសវិញដោយត្រូវបើកទឹកបិទចូលក្នុងអាងស្តុកទឹកឬស្តែនមុននឹងបន្តការប្រើប្រាស់រីឯទី3ជិះវៀងការប្រើប្រាស់ម៉ាស៊ីន បំពេញទឹកផ្ទាល់ពីបណ្ដាញទឹកដែលជាហេតុបណ្ដាលឲ្យធ្លាក់សម្ពីទឹកក្នុងបណ្ដាញចែកចាយມັນអាចបញ្ជូនទឹកទៅតំបន់ជេក្រុងបានទី4ពិនិត្យលទ្ធភាពផ្លាស់ប្ដូរឬកែសម្រួលពេលវេលាផលិតកម្មឬការប្រើប្រាស់ទឹកក្នុងម៉ោងដៃកំពុងមានតម្រូវការកំហុកនិងទី5 កំពួតទីតាំងលៀងរយជនត្រូវបានកាត់បន្ថយការប្រើប្រាស់ទឹកនិងសមម្ចាស់យានយន្តកាត់បន្ថយឬផ្អាកការលៀងរយយន្តសម្រាប់ខែមេសាឆ្នាំ2023គូបញ្ជាក់ផងដែរថាការស្នើសុំសនសោមសេចក្តីចេញទឹករបស់រដ្ឋកោទឹកនេះធ្វើឡើងដោយយោងតាមស្ថានភាពនៃការផ្គត់ផ្គង់ទឹកស្អាតនៅទូទាំងរិទ្ធានីភ្នំពេញនិងក្រុងទឹកខ្មៅនៃរដូវប្រាំងឆ្នាំ2023នេះមានសភាពខ្វះខាតខ្លាំងបណ្ដាលឲ្យតំបន់ជីក្រុងមួយចំនួននៅក្នុងរិទ្ធានីភ្នំពេញ នឹងក្រុងតាក្ម៉ៅពុំទទួលបានទឹកស្អាតប្រើប្រាស់ជាប្រចាំថ្ងៃបានគ្រប់គ្រាន់នោះទេ